development work. ខ្ញុំមកពេលបាច់ដំបូងគឺខ្ញុំរត់ជាជាបង្កើតក្រុមជំនុំក្រុមជំនុំជីវិតថ្មីហើយនឹងជាអ្នកដែលធ្វើការផ្នែកអប់រំទៅកាន់ក្មេងៗផ្សេងទៀត And so we came to see Poipet was very difficult back then. កាលពីជំនាន់2011 មកPoipet ពិបាកមែនទែន And so we started the church and my 28 years in Cambodia, my work really has been to begin something and then train a Cambodian to do it. បេសកកម្មរបស់ខ្ញុំមកស្រុកខ្មែររយៈពេល28ឆ្នាំគឺខ្ញុំមកគឺដើម្បីបង្កើតអីមួយនៅចាប់ដើមអីមួយនៅក្នុងប្រទេសកម្ពុជាហើយវឹកវើជនជាតិកម្ពុជាផ្ទាល់ជាអ្នកដែលងើបឈរឡើងហើយដឹកនាំស្ថាប័ននោះ My goal, I came to Cambodia in 1995. ហើយគោលបំណងរបស់ខ្ញុំគឺដំបូងខ្ញុំមកប្រទេសកម្ពុជាក្នុងឆ្នាំ1995 My goal from the beginning was for Cambodians to be the leaders, not foreigners. ដំបូងឡើយគោលបំណងរបស់ខ្ញុំដំបូងគឺមកខ្ញុំចង់វឹកវើប្រជាជនកម្ពុជាផ្ទាល់មិនមែនវឹកវើមិនមែនបង្រៀនទៅកាន់ជនបរទេសទេ So after I began the church in Poipet, I began looking for a Cambodian that I could train to be the leader. នៅពេលដែលខ្ញុំចាប់ផ្ដើមសម្លឹងមើលទៅឃើញទីក្រុងប៉ោយប៉ែតជាទីក្រុងដែលខ្ញុំចាប់ផ្ដើមក្រុមជំនុំអ្នកជឿលើព្រះយេស៊ូវគ្រីស្ទខ្ញុំចាប់ផ្ដើមរំលឹកថាតើជនជាតិកម្ពុជាណាដែលគាត់អាចនឹងក្រោកឈរឡើងហើយដឹកនាំបាន So I met Lakana and then I met her husband Virik ហើយចឹងខ្ញុំជួបនឹងអ្នកគ្រូលក្ខណៈហើយនឹងលោកគ្រូវិរៈ And I traveled to Tra Preng Sat to interview them ហើយខ្ញុំចាប់ផ្ដើមលើដំណឹងពីគាត់ខ្ញុំចាប់ផ្ដើមជិះឡានទៅពាំងប្រាសាទតែម្ដងដើម្បីជួបពួកគាត់ And the second time I met, there was only Virik. កាលពីជួបលើកទី2ដែលខ្ញុំជួបពួកគាត់គឺខ្ញុំជួបតែលោកគ្រូវិរៈទេ And so Virik and I sat down to have coffee. ហើយកំឡុងពេលហ្នឹងគឺខ្ញុំចាប់ផ្ដើមអង្គុយស្និទ្ធស្នាលជាមួយនឹងលោកគ្រូវិរៈហើយផឹកកាហ្វេជាមួយគ្នា And he had a little Nokia phone. ហើយគាត់មានទូរស័ព្ទM7 មួយទេ He put the phone out. I said, "What are you doing?" ហើយគាត់ចាប់ផ្ដើមលើកទូរស័ព្ទឡើងលើតុហើយខ្ញុំថាធ្វើអីគេហ្នឹង He said, "I'm going to record our conversation because my wife is in Phnom Penh and I want her to hear the conversation." កំឡុងពេលហ្នឹងខ្ញុំចាប់ផ្ដើមខ្ញុំសួរគាត់ថាយកទូរស័ព្ទហ្នឹងយកមកធ្វើអីហើយគាត់ប្រាប់ថាខ្ញុំយកទូរស័ព្ទមកដើម្បី record សំឡេងលោកគ្រូឲ្យប្រពន្ធខ្ញុំស្ដាប់ដែរសារប្រពន្ធខ្ញុំអត់បានចូលរួមទេ And so we talked and I asked them, I said, "Virik, what is in your heart and Lekana's heart to do for Cambodia in the future?" ហើយខ្ញុំចាប់ផ្ដើមសួរទៅកាន់លោកគ្រូវិរៈថាលោកគ្រូវិរៈតើលោកគ្រូហើយនិងប្រពន្ធលោកគ្រូមានដួងចិត្តយ៉ាងដូចម្ដេចចំពោះប្រទេសកម្ពុជា He said, "We want to start a school." ហើយពួកគាត់និយាយថាខ្ញុំចង់ចាប់ផ្ដើមសាលារៀន My heart leapt inside. ហើយពេលដែលខ្ញុំលើភ្លាមដួងចិត្តរបស់ខ្ញុំប៉ះពាល់ភ្លាមតែម្ដង He said, "That's what I want to do too." ហើយខ្ញុំចង់ប្រាប់គាត់ថានឹងជាអ្វីខ្ញុំចង់ធ្វើក្នុងប្រទេសខ្មែរដែរ So I had started New Life School in Phnom Penh already, and so everywhere we plant a church, we want a school. គឺហើយខ្ញុំក៏បានបង្កើតសាលារៀនជីវិតថ្មីនៅទីក្រុងភ្នំពេញដែរកំឡុងពេលហ្នឹងគោលបំណងរបស់យើងគឺនៅកន្លែងដែលយើងដាក់ក្រុមជំនុំកន្លែងនោះជាកន្លែងដែលយើងបង្កើតសាលារៀនការអប់រំ So we didn't have any money. ហើយចំពោះផ្នែកថវិកាគឺយើងអត់តន់មានទេ We didn't have any staff. យើងអត់មានបុគ្គលិកទេ But we had passion and we had a vision. ប៉ុន្តែអ្វីដែលយើងមានគឺយើងមានដួងចិត្តត្រឹមត្រូវក្នុងការធ្វើហើយយើងមានទស្សនវិស័យមួយដែលយើងមាន And we had some skill. ហើយយើងក៏មានជំនាញនៅក្នុងនឹងដែរ But Virik and Lekana were very humble and they took every opportunity to learn from everybody. ប៉ុន្តែលោកគ្រូវិរៈនិងគុណលក្ខណៈគាត់ពិតជាមនុស្សដែលបន្ទាបខ្លួនគាត់ខំប្រឹងធ្វើគ្រប់មធ្យោបាយដើម្បីរៀនដើម្បីទាញយកបទពិសោធន៍ And so through their efforts and God's blessing, I think we have success. ខ្ញុំគិតថាដោយសារតែគាត់ពីអ្នកគាត់មានដួងចិត្តត្រឹមត្រូវហើយព្រះអង្គទ្រង់ជាព្រះដែលប្រទានពរកាន់ពួកគាត់ឥឡូវយើងជោគជ័យ When I took responsibility for, New Life Foundation, when I took responsibility for New Life Foundation in Phnom Penh in 1997,
ខ្ញុំបានបង្កើតនៅអង្គការកសាងមូលដ្ឋានគ្រឹះជីវិតថ្មីមួយនៅឯទីក្រុងភ្នំពេញ So I asked myself, what can I do to help Cambodians have a good, successful future? ពេលខ្ញុំបង្កើតអង្គការឡើងខ្ញុំចាប់ផ្ដើមមានដួងចិត្តសំណួរមួយសួរខាងខ្លួនឯងថាតើខ្ញុំគួរធ្វើអីតាមរយៈអង្គការមួយខ្ញុំបង្កើតហ្នឹងដើម្បីជួយឲ្យប្រជាជនកម្ពុជាក្មេងៗជំនាន់ក្រោយគាត់ជោគជ័យ So they can have enough money for their living, enough money to help their parents, and enough money to do what they need to do in life. ខ្ញុំចង់បង្រៀនគាត់ឲ្យគាត់ចេះធំឡើងទៅអនាគតទៅគាត់មានលុយគ្រប់គ្រាន់គាត់មានថវិកាគ្រប់គ្រាន់ក្នុងការចិញ្ចឹមខ្លួនឯងក្នុងការសិក្សាក្នុងការជួយផ្គត់ផ្គង់ទៅកាន់គ្រួសារដែរ And so I thought I could teach them how to we could teach them how to make kramas. អញ្ចឹងខ្ញុំគិតថាប្រហែលជាខ្ញុំនឹងបង្រៀនក្មេងជំនាន់ក្រោយឲ្យចេះធ្វើកម្មា We can teach them how to make bracelets and sell at the market. អញ្ចឹងខ្ញុំគិតថាប្រហែលជាបង្រៀនគាត់ឲ្យគាត់ធ្វើជាខ្សែដៃដើម្បីលក់បានថវិកាខ្លះនៅឯផ្សារ We could teach them how to make a basket. ប្រហែលជាខ្ញុំអាចបង្រៀនគាត់ឲ្យគាត់ធ្វើជាកញ្ច្រែងធ្វើជាអីធ្វើពីឈើហ្នឹងដើម្បីលក់ But I'm thinking they're only going to make a little money to live day by day. ខ្ញុំគិតថាតើធ្វើម៉េចដើម្បីឲ្យពួកគាត់នឹងបានបង្កើតថវិកាដល់ខ្លួនឯងដើម្បីរស់នៅពីមួយថ្ងៃទៅមួយថ្ងៃ I wanted our students to make a lot of money. ហើយខ្ញុំក៏ចង់មានគោលបំណងនេះថាខ្ញុំចង់ឲ្យសិស្សរបស់យើងចេះរកលុយឲ្យបានច្រើន 1997 Cambodia was very difficult. នៅក្នុងឆ្នាំ1997ប្រទេសកម្ពុជាកំពុងតែស្ថិតក្នុងការលំបាកឡើយទេ But I knew that the war would be over soon and the country would develop. តែខ្ញុំបានដឹងមុនថាសង្គ្រាមនឹងត្រូវបានចប់ហើយប្រទេសកម្ពុជានឹងរីកចម្រើនឡើង And so I wanted to prepare young people that would have success in the future when Cambodia is developed. អញ្ចឹងកំឡុងពេលនេះខ្ញុំចាប់ដើមកសាងក្មេងៗមកដើម្បីឲ្យអនាគតនៅពេលដែលប្រទេសកម្ពុជារីកចម្រើនឡើងគាត់រឹតជោគជ័យរួចហើយ And the answer is education. ចម្លើយនោះគឺគ្រប់គ្រងការអប់រំ And so I asked myself, what do Cambodian young people need to get a good job in Cambodia when it is developed? សំណួរដែលខ្ញុំសួរក្នុងតែសួរខ្លួនឯងសួរថាតើយុវជនតើក្មេងជំនាន់ក្រោយត្រូវការអ្វីដើម្បីឲ្យគាត់នឹងជោគជ័យនៅពេលដែលប្រទេសបានអភិវឌ្ឍ So they need three things. ខ្ញុំមានចំណុច3ដែលខ្ញុំបាននឹកឃើញ They need to speak, read, and write English. ពួកគាត់ត្រូវតែចេះសរសេរចេះអានចេះនិយាយភាសាអង់គ្លេស They need to know how to use a computer and to do things on the internet. ពួកគាត់អាចចេះប្រើប្រាស់កុំព្យូទ័រហើយពួកគាត់អាចប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយលើប្រព័ន្ធអ៊ីនធឺណិតបាន And they need to know how to work in an office situation. ហើយគាត់ត្រូវយល់អំពីរបៀបធ្វើការនៅក្នុងការិយាល័យ And so we opened a center in Phnom Penh and we taught English, computer, and office skills. អញ្ចឹងចាប់ផ្ដើមដោយ Office យើងដំបូងនៅភ្នំពេញគឺយើងចាប់ផ្ដើមបង្រៀនភាសាអង់គ្លេស កុំព្យូទ័រហើយនៅថ្នាក់ការិយាល័យ Our students are in every province in Cambodia. ឥឡូវសិស្សរបស់យើងទៅគ្រប់ទីកន្លែងក្នុងប្រទេសកម្ពុជា We have taught tens of thousands of Cambodians. គឺយើងបានបង្រៀនសិស្សរាប់ម៉ឺននាក់នៅក្នុងប្រទេសកម្ពុជា I meet them in far away places. I meet them. ខ្ញុំបានទៅជួបគាត់ពេលខ្ញុំទៅដល់កន្លែងណាឆ្ងាយខ្ញុំគាត់មកជំរាបសួរខ្ញុំជំរាបសួរលោកគ្រូជួបពួកគាត់ They have a good job. ឥឡូវពួកគេមានការងារមួយដ៏ល្អ They have a family. ហើយពួកគេបានបង្កើតគ្រួសារមួយហើយ They have a car. ហើយពួកគេមានឡានជិះ They have land. ពួកគេមានដីខ្លួនឯង And they say thank you so much Lokru because you laid the foundation for my education. ហើយពួកគាត់បាននិយាយថាអរគុណច្រើនលោកគ្រូដែលលោកគ្រូបានចាក់គ្រឹះមូលដ្ឋាននៅក្នុងជីវិតរបស់ខ្ញុំ And so I want to mention two things about education. ខ្ញុំចង់ណែនាំចំណុច2ទាក់ទងនឹងការអប់រំ Education prepares a young person to have skills to get a good job. ការអប់រំគឺនឹងបង្រៀនឲ្យក្មេងជំនាន់ក្រោយគាត់រៀបចំខ្លួនដើម្បីអនាគតគាត់មានអនាគតការងារមួយដ៏ល្អ A good job with higher pay. ការងារដ៏ល្អមានថាគាត់ទទួលបានកម្រៃខ្ពស់
And education is a long-term investment for parents. ហើយការអប់រំគឺជាការបណ្ដាក់ទុនវែងឆ្ងាយរបស់ឪពុកម្ដាយ And so some parents say, stop studying at 6th grade, stop studying at 9th grade, it's enough education for you, I need you to help me at the house. អញ្ចឹងពុកម្ដាយមួយចំនួនគិតថាកូនរៀនចប់ថ្នាក់ទី7បានហើយថ្នាក់ទី9បានហើយកោទទួលបានការសិក្សាប៉ុណ្ណឹងបានហើយប៉ុន្តែយើងចង់ឲ្យទាំងអស់គ្នាពុកម៉ែបងប្អូនអង្គុយក្នុងបន្ទប់នេះធ្វើកិច្ចការជាមួយគ្នារួមគ្នា And life is difficult. We know that the parents need their children to help them at the house, to sell things, or maybe even to go to Thailand and work because the family needs money now. យើងដឹងថាជីវិតអត់សូវស្រួលហ្មងទេដោយសារអីផាជាយើងត្រូវការថវិកាអាណាព្យាបាលពុកម្ដាយត្រូវការថវិកាអត់មានពេលវេលាឲ្យកូនទៅរៀនអីច្រើនទេត្រូវការឲ្យកូនមករលុយដើម្បីផ្គត់ផ្គង់បន្ថែមជួយបន្ថែមជួយជំរុញបន្ថែមទៅកាន់ឪពុកម្ដាយឲ្យគាត់ធ្វើការឬក៏គាត់ទៅថៃដើម្បីទទួលបានថវិកាបន្ថែម But this is short-term thinking. ប៉ុន្តែអាប្រភេទហ្នឹងគឺជាគំនិតខ្លីគឺជាការគិតខ្លីមែនទេ This is what I know about parents, mothers and fathers. នឹងគឺជាអ្វីដែលខ្ញុំបានដឹងអំពីឪពុកម្ដាយជាឪពុកហើយជាម្ដាយ I have 4 children. ខ្ញុំមានកូន4នាក់ Parents will sacrifice for their children. ឪពុកម្ដាយតែងតែលះបង់សម្រាប់កូន I would die for my child if I need to. បើសិនជាអាចខ្ញុំនឹងស្លាប់ចំនួនកូនខ្ញុំក៏បានដែរ This is every parent feels that way about their ឪពុកម្ដាយ child. ទាំងអស់គ្នាមានអារម្មណ៍បែបនេះដែរ And so sometimes we have to sacrifice short-term needs for long-term results. អញ្ចឹងត្រឡប់មកវិញពេលខ្លះក៏យើងត្រូវការលះបង់នៅការគិតខ្លីៗរបស់យើងហ្នឹងទៅការគិតវែងឆ្ងាយទៅលើការអប់រំរបស់កូន And so if we sacrifice is difficult for now, but if we send our kids to school, we're preparing for the future. អញ្ចឹងបើសិនយើងហ៊ានលះបង់គំនិតទាំងអស់ហ្នឹងខ្លីកូនជោគជ័យឲ្យហ៊ានប៉ុណ្ណឹងបានហើយបោះបង់ចោលប៉ុណ្ណឹងហើយទ្រាំលំបាកប៉ុន្តែនៅថ្ងៃអនាគតយើងនឹងឃើញកូនយើងមានអនាគតមួយល្អគាត់នឹងមានការងារមួយដ៏ប្រសើរ And so it means we might lack now, but we will have more in the future. មានន័យថាប្រហែលជាឥឡូវនេះយើងអាចនឹងខ្វះខាតប៉ុន្តែថ្ងៃអនាគតយើងពេញបរិបូរណ៍ And so I encourage you parents, invest in the education of your children. ខ្ញុំសូមលើកទឹកចិត្តទៅកាន់មាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់ថាសូមបណ្ដាក់ទុនទៅលើការអប់រំរបស់កូន Okay, thank you.